លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ12រោចខែផល្គុនឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី10ខែមីនាឆ្នាំ2021នៅក្នុងថ្ងៃនេះវត្តប្រាសាទសាគណៈខ្ចាស់ខេត្តបន្ទាយមានជ័យក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជុនជាព្រះគ្រូចាតិកាបានកែលម្អបរិស្ថាននិងធ្វើការបំលាស់ទីម៉ាស៊ីនចម្រោះទឹកស្អាតក្នុងន័យបន្ថែមអនាម័យដល់ព្រះសង្ឃនិងពុទ្ធបរិស័ទក្នុងរដូវកាលនៃការរីករាលដាលជំងឺ COVID-19 ក្នុងសហគមន៍លើពីនេះទៅទៀតព្រះគ្រូមានប្រតិយប្រួយបារម្ភនិងសូមអំពាវនាវដល់ព្រះសង្ឃគ្រប់វត្តអារាមនិងពុទ្ធបរិស័ទទូទាំងប្រទេសបន្ថែមការយកចិត្តទុកដាក់ធ្វើអនាម័យនិងមានស្មារតីប្រុងប្រយ័ត្នក្នុងកិច្ចការពារនៅការរីករាលដាលជំងឺនេះដោយអនុវត្តនៅវិធានការ3ការពារនិង3គុំដែលវិធានការ3ការពាររួមមានទី1ពាក់ម៉ាស់ទី2លាងដៃទី3រក្សាគម្លាតសង្គមនិងគម្លាតសុវត្ថិភាពបុគ្គលដោយចាប់ពី1ម៉ែត្រកន្លះឡើងទៅនិង3គុំរួមមានទី1គុំចូលទៅកន្លែងដែលបិទជិតគ្មានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ច្រើនពេករកកន្លែងដែលមានខ្យល់ចេញចូលទី2កុំទៅកន្លែងមានមនុស្សច្រើនកកនិងទី3កុំប៉ះពាល់គ្នាកុំចាប់ដៃគ្នាកុំគៀកស្មាគ្នាកុំអោបគ្នាជាដើមពេលជួបគ្នាអ្នកមានផ្ដាសាយឬមានការសង្ស័យជំងឺ COVID-19 កុំចេញក្រៅឬកុំទៅកន្លែងធ្វើការហើយត្រូវតាក់ទងទៅគ្រូពេទ្យសូមអរព្រគុណនិងសូមអរគុណ